អង្គការសមាគមអភិរក្សសត្វព្រៃប្រចាំកម្ពុជា WCS និងនាយកដ្ឋានអភិរក្សជលផលនៃរដ្ឋបាលជលផលនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសហការជាមួយឧទ្យានសត្វព្រៃសិង្ហបុរី Wildlife Reserve Singapore WOS បានលែងអណ្ដើកលួងឬអណ្ដើកសសៃចំនួន10ក្បាលដែលជាប្រភេទជិតផុតពូជបំផុតចូលក្នុងប្រព័ន្ធព្រែកស្រែអំបិលស្ថិតនៅក្នុងឃុំចំការលួងស្រុកកំពង់សិលាខេត្តប្រសេះនុពិធីលែងនេះបានធ្វើឡើងក្រោមគម្រោងមួយដែលគាំទ្ររួមគ្នាដោយសហភាពអឺរ៉ុបដែលហៅកាត់ថា EU ឧស្ជានសត្វព្រៃ WOS Rainforest Trust US Forest Service និង TSA ហើយដែលគម្រោងនេះអនុវត្តដោយអង្គការ WCS ប្រចាំកម្ពុជាសហការជាមួយរដ្ឋបាលជលផលនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទការលែងអណ្ដើកលួងនេះគឺជាលទ្ធផលនៃកិច្ចប្រឹងប្រែងរយៈពេល72ទសវត្សរ៍ក្នុងការការពារសម្បុកអណ្ដើកការយកចិត្តទុកដាក់មើលថែទាំកូនអណ្ដើកទាំងអស់នៅក្នុងមជ្ឈមណ្ឌលអភិរក្សសត្វល្មូនកោះកុងនិងការពារសត្វអណ្ដើកនៅក្នុងសហគមន៍តាមដងព្រែកស្រែអំបិលដែលគាំទ្រដោយ WOS និងដៃគូមួយចំនួនទៀតនេះគឺជាការលែងអណ្ដើកលួងលើកទី5ចូលក្នុងប្រព័ន្ធព្រែកស្រែអំបិលបន្ទាប់ពីបានលែងលើកទី1ទី2ទី3ក្នុងឆ្នាំ2015ឆ្នាំ2017ឆ្នាំ2019និងឆ្នាំ2020ដែលសរុបទាំង4លើកមានចំនួន96ក្បាលលោកអុកវិបលប្រធាននាយកដ្ឋានអភិរក្សជលផលបានថ្លែងយ៉ាងដូចនេះថាខ្ញុំសាទរយ៉ាងក្រៃលែងចំពោះការចូលរួមពីអាជ្ញាធរមូលដ្ឋានសហគមន៍មូលដ្ឋានបងប្អូនជាប្រជាពលរដ្ឋនិងជាពិសេសអង្គការ WCS ដែលបាននិងកំពុងស្ដារប្រភេទដែលកំពុងរងគ្រោះនេះឲ្យមានវត្តមានក្នុងដែនទឹកធម្មជាតិនេះឡើងវិញជាមួយគ្នានេះដែរលោកវិបលក៏បានស្នើឲ្យភាគីពាក់ព័ន្ធបន្តកិច្ចការស្ដារប្រភេទអណ្ដើកនេះព្រមទាំងក្រានរំលឹកទៅដល់ជនល្មើសមួយចំនួនដែលនៅតែបន្តជួញដូរប្រភេទសត្វនេះនិងត្រូវទទួលទោសចំពោះមុខច្បាប់បើតាមលោកសោមសិថាប្រធានគម្រោងអភិរក្សអណ្ដើកលួងនៃអង្គការ WCS បានថ្លែងថាអណ្ដើកលួងទាំង10ក្បាលឬហៅតាមឈ្មោះវិទ្យាសាស្ត្រថា Southern River Terrapin Batagu Affinis ដែលបានលែងនៅថ្ងៃនេះត្រូវបានក្រុមអភិរក្សប្រមូលយកក្រោយពីវាបានញាស់នៅក្នុងសម្បុករបស់វានៅតាមដងព្រែកស្រែអំបិលនិងព្រែកកំពង់លើស្ថិតនៅក្នុងខេត្តកកុងនិងខេត្តប្រសេនុចន្លោះពីឆ្នាំ2006ដល់ឆ្នាំ2015បន្ទាប់មកបញ្ជូនទៅកាន់មជ្ឈមណ្ឌលអភិរក្សសត្វល្មូនកោះកុងដែលស្ថិតនៅភូមិទួលកូគីឃុំទួលកូគីស្រុកមណ្ឌលសីមាចម្ងាយប្រមាណ15គីឡូម៉ែត្រភាគអាគ្នេយ៍ក្រុងកោះកុងដើម្បីចិញ្ចឹមថែទាំឲ្យធំលូតលាស់មុននឹងលែងចូលទៅក្នុងទីជម្រកធម្មជាតិរបស់វាវិញអណ្ដើកប្រភេទនេះស្ថិតនៅក្នុងប្រភេទអណ្ដើកទឹកសាបនិងអណ្ដើកគោកចំនួន25ប្រភេទដែលជិតផុតពូជនៅលើពិភពលោកប្រភេទអណ្ដើកនេះត្រូវបានកត់ត្រាក្នុងបញ្ជីក្រហមរបស់អង្គការ IUCN ថាជាប្រភេទអណ្ដើកជិតផុតពូជបំផុតនិងត្រូវបានចាត់ទុកជាប្រភេទល្មូនតំណាងឲ្យប្រទេសកម្ពុជាដែលបានកំណត់ក្នុងព្រះរាជក្រឹត្យឆ្នាំ2005ដោយសារមានការនេសាទខុសច្បាប់ការធ្វើអាជីវកម្មហួសប្រមាណការបាត់បង់ទីជម្រកនិងការធ្វើអាជីវកម្មខ្សាច់នៅតាមប្រព័ន្ធព្រែកស្រែអំបិលនៅក្នុងខេត្តកោះកុងនិងខេត្តប្រសេះនុបានធ្វើឲ្យប៉ះពាល់ទៅដល់ទីជម្រកនិងការបង្កកំណើតរបស់សត្វអណ្ដើកប្រភេទនេះដែលគេរកឃើញថាមានវត្តមានតែនៅក្នុងប្រព័ន្ធព្រែកស្រែអំបិលស្ថិតនៅខេត្តកោះកុងនិងខេត្តប្រសេះនុក្នុងប្រទេសកម្ពុជាប៉ុណ្ណោះសត្វអណ្ដើកទាំងនេះកំពុងតែប្រឈមទៅនឹងការវិនិច្ឆ័យផុតពូជក្រុមអ្នកអភិរក្សជឿថាអណ្ដើកលួងឬអណ្ដើកសសៃបានផុតពូជអស់ហើយនៅក្នុងប្រទេសកម្ពុជាតែរហូតដល់ឆ្នាំ2000រដ្ឋបាលជលផលនិងអង្គការ WCS បានរកឃើញសាជាថ្មីនៅប្រភេទអណ្ដើកលួងនេះមួយចំនួនតូចនៅសេសសល់តាមដងព្រែកស្រែអំបិលចាប់តាំងពីពេលនោះមកអង្គការ WCS និងរដ្ឋបាលជលផលបានសហការគ្នាការពារប្រភេទសត្វអណ្ដើកនេះកុំឲ្យផុតពូជសកម្មភាពការងារអភិរក្សសត្វអណ្ដើកលួងនេះរួមមានកម្មវិធីការពារសម្បុកអណ្ដើកលួងការចិញ្ចឹមថែទាំក្រោយពេលញាស់ការទប់ស្កាត់ការជួញដូរខុសច្បាប់ការពង្រឹងការអនុវត្តច្បាប់ការពិនិត្យតាមដានការផ្សព្វផ្សាយនិងការគ្រប់គ្រងលើជីវភាពរស់នៅរបស់សហគមន៍ក្រោមការឧបត្ថម្ភថវិកាពីម្ចាស់ជំនួយជាច្រើនរួមមានសហភាពអឺរ៉ុបនិងឧស្ជានសត្វព្រៃសិង្ហបុរី WOS លោកស្រីកាមែនម៉ូរេណូអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំកម្ពុជាបានបញ្ជាក់យ៉ាងដូចនេះថា
Dương khu nhóm xôm cho rùm ở bò xa tô rì rọt thắp bà Campuchia, hành nhà thông một lật thang nâng ông ca WCA, đại bàn khách khom prang prang rùm khní ca pia nâng áp rẻ ổn đạc luôn tầng ní. Hai ní bàn chlo bánh chăng, ông bí sát ra xâm khăn nây ca pia thun thiên chi vẹ chùm rô, đo xâm bộ bài bà Campuchia. Xa hạp hiếp bà rốc bàn nâng cầm phông phá đo môn thị công trô cầm rùm áp rẻ sát prấy, đàm bây bà chăng ca chuyên đô sát prấy khô chú bạp, nâng ca pia xâm bọc ổn đạc luôn nâng còn thi ba còn kép, đòi miên ông ca WCS trên nhà ăn vọt cầm rốn xa hạ ca chứ mùi rọt bà chú lập hóa nâng xa hạ cùng một lật thàn. Xa phép ở rộp cứ chia đại cư ăn vọt đó xâm khăn mùi còm trớ lời ca cục rộng thân thiên chú lập hóa xâm khăn bà cóp đòi nền tạp phép rộp Campuchia phong đại. Lộc bận đất Son Thalos, nê dô ưu xuyên sát prey WOS ban ai đăng dạng đồ chân này thá, vì chế ca lực tạc chất đò thông mùi xâm rạp bụi dưỡng đòi khơi cùng rung ni xâm rạch ban lạc tập hồ lõ, chạp tăng pi chân năm pi bọn đọc rạm rồi hốt một đòi bì ni, chạy sát đáy nhận đạc luôn chết mùa rồi cấp bá, trời bàn lên châu tực nông ti chùm rộng thông mùi chết bình. นี่คือจีลัตพอลในเกย์คัดคอมปรังไพร์รูมระวิงรัตบาลจุลพอลอัญญาโทมลทานสหกุมมลทานนังองกาอภิรัตสัตเปรย์เซนตีดแต่บานปรังไพร์ถือการรูมคณีขนองกลบมนองช่วยสังกูประเภทนี้กอมอวีนีพอดปุ่ยยึดขยมพระดัญญาบรรโตถือการจมวยไดกูจิจันตีดดับใบกาปีประเภทอันดักได้กำปองตัวรงการขุมริมกอมหายจิตพอดปุ่ยนี้ในขนองดับบอลโดยจีประเภทอันดักล้วงระบบกัมพูชีนี้จะดำโลกันสไลรัตทานในยูองกา WCS บานอ้อยดังอย่างโดยเฉพาะการวิธีการปีสมบอกอันดักดาวตุนตีดาวสำคัญขนมกาการปีประเภทสัตว์อันดักดอกคำร้อหนึ่งจุดพอดปุ่ยเตียงนี้ตามระยะการเลือกตัดจัดเอาเมียนกาโจรุ่มปีประจีสหกุมมูลฐานขนมกาการปีหนึ่งไทยรัสซาสมบอกอันดักระหดดาวเปลือกโอนอันดักย่อเจ็งดาวจุกจี